បាទតែជនជាទីមេត្រីព័ត៌មានជាបន្តទៅទៀតនេះបាទគឺគណៈប្រតិភូបាទគណៈកម្មការទី7បាទនៃរដ្ឋសភាបានចុះសួរសុខទុក្ខនៅកម្លាំងចុះជើងនៅតាមបន្ទាត់ព្រំដែនបាទនៅក្នុងខេត្តប៉ៃលិនឯកឧត្តមហ៊ុនម៉ាណីប្រធានគណៈប្រតិភូគណៈកម្មការទី7បាទនៃរដ្ឋសភាកាលពីថ្ងៃ25ខែកញ្ញាកន្លងទៅថ្មីនេះនឹងសហការីបាទព្រមទាំងមានការចូលរួមពីអាជ្ញាធរគ្រប់លំដាប់ថ្នាក់នៃខេត្តប៉ៃលិនបានអញ្ជើញចុះជួបសម្ដែងសម្ដាលសួរសុខទុក្ខកងកម្លាំងជួរមុខឈរជើងតាមបន្ទាត់ព្រំដែនកម្ពុជាថៃភូមិសាស្ត្រខេត្តប៉ៃលិនសរុប422នាក់នៅទីបញ្ជាការវិរៈសេនាតូចលេខ1ព្រមទាំងនាំយកនៅគ្រឿងឧបភោគបរិភោគនិងសម្ភារៈសំណង់ជូនដល់អង្គភាពនិងកងកម្លាំងផងដែរជ្រៀតនៅក្នុងឱកាសនោះឯកឧត្តមប្រធានគណៈកម្មការបាននាំនៅការសួរសុខទុក្ខពីសម្ដេចប្រធានរដ្ឋសភានឹងការនឹករលឹកជាពិសេសពីសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតជូនចំពោះកងកម្លាំងទាំងអស់ហើយក៏ជ្រៀតឱកាសសម្ដែងនៃការគោរពដឹងគុណនិងថ្លែងអំណរគុណចំពោះកងកម្លាំងទាំងអស់ដែលបានបំពេញភារកិច្ចយ៉ាងសកម្មស្វិតស្វាញបំផុតក្នុងការការពារជាតិការពារបូរណភាពទឹកដីប្រតិភូនៃគណៈកម្មការទី7បានវាតម្លៃខ្ពស់ចំពោះការបំពេញបេសកកម្មដ៏ឧត្តុង្គឧត្តមរបស់កងកម្លាំងដែលបាននៅកំពុងការពារនៅតាមបណ្ដោយព្រំដែនជាពិសេសក្នុងតំបន់ប្រតិបត្តិការសឹករងខេត្តប៉ៃលិនអាយរ៉ាមបានបន្ថែមថាការលះបង់របស់កងកម្លាំងទាំងអស់បានធ្វើឲ្យកម្ពុជាអាចរក្សាបាននូវសុខសន្តិភាពនិងបានអនុញ្ញាតឲ្យពលរដ្ឋខ្មែរទូទាំងប្រទេសអាចរស់នៅប្រកបដោយសុខដុមមិនមាននៅភាពភ័យខ្លាចឬក៏បញ្ហាអសន្តិសុខហើយក៏អនុញ្ញាតឲ្យរាជរដ្ឋាភិបាលអាចផ្ដោតការយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍសេដ្ឋកិច្ចជាតិនិងការដឹកនាំប្រទេសជាតិទៅរកការអភិវឌ្ឍជាបន្តបន្ទាប់ទៀត។